ខែតានិស័យមន់ប៉កែស៊ីដុល្លារមួយថ្ងៃ100មួយថ្ងៃ100អាម៉ៅឲ្យស៊ីថ្ងៃមកយកបានអើឲ្យស៊ីឡាយហ្មងស៊ីចាស៊ីស៊ីណាជួយអាជីអសស៊ីដុល្លារមួយថ្ងៃ100មួយថ្ងៃ100ជួយមកអេហ្មងវាចេះស៊ីណៃជួយឡូវយអើអាម៉ៅចាំមកខ្លាំងយកសាងឲ្យស៊ីដុល្លារមានជាន់8ទៀតចំចំចំស៊ីមួយថ្ងៃ100ថ្ងៃ100ហងៃមកជួយមកអូស៊ីចឹងមានខ្លាំងណាស់ជាន់អីយ៉ាវាឆ្ងាញ់យ៉ាងយ៉ាងទៀតហ្នឹងឆ្ងាញ់នេះគឺឆ្ងាញ់យ៉ាងយ៉ាងឲ្យវានឹកមេវាខ្លាចគេយកមេវាបាត់ហ្នឹងចង់ពេញពីខ្លួនអូពួកនេះចាំចាប់មួនអាមួនមួននេះជុលចៃធំក្បាច់នេះមិនយើងខ្វាច់ដូចគ្នាខ្វាច់វាដើរជុលដូចគ្នាដើរជុលបោះភ្លឹបភ្លឹបដូចគ្នាចឹងហ្នឹងហើយបានបានហើយបោះស្អាតទាំងហើយរស់បានយូរចង្វាយជំនន់ជំនន់វាពាក់លីជីវិតទាំងអស់សល់តែវាមួយមកក្រុមវាមកពាក់លីជីវិតអស់ផ្លែដែកចាកុំចេះតែហ៊ានជ្រុះរោមហើយជ្រុះហើយមិនបានជុលទេអាណិតណាស់វានេះដឹងខ្លួនវាជ្រុះរោមហើយវាជ្រុះរោមហើយអញខ្លាចផ្លែដែកណាស់ពីដែកវាដែរឲ្យអញឯឲ្យគេធំអញបាក់វាយតារាអរេជ្រុះរោមកាត់មេនដាក់យកបកាត់មេនជ្រុះរោមអត់លេងហើយត្រៀមញ៉ាត្រៀមឡើងជួងជួងបាត់ត្រៀមជើងអូអាហ្នឹងឯងកំច្រឡំបាយ5ចានហ្នឹងណាអត់និយាយឯងគាត់ស៊ីជួងណាយកមកអញដាក់មកណាឮហ៎ឲ្យចាក់ចាក់មកជួងខ្ញុំទុកអស់ជួងមកនេះ